អំពីសៀវភៅ The Warren Buffett Way ដែលនិពន្ធដោយលោក Robert G. Hagstrom គឺជាសៀវភៅដ៏ល្បីល្បាញដែលវិភាគយ៉ាងស៊ីជម្រៅអំពីទស្សនវិជ្ជានិងយុទ្ធសាស្ត្រវិនិយោគរបស់កំពូលមហាសេដ្ឋីនិងជាបិតាវិនិយោគិន Warren Buffett ខ្លឹមសារស្នូលនៃសៀវភៅនេះបានសង្ខេបថា Warren Buffett មិនមែនទិញភាគហ៊ុនដោយលេងប៉ាន់ស្មានតម្លៃនោះទេប៉ុន្តែលោកទិញអាជីវកម្មដោយចាត់ទុកខ្លួនឯងជាម្ចាស់អាជីវកម្មម្នាក់លោកតែងតែជ្រើសរើសក្រុមហ៊ុនតាមរយៈគោលការណ៍គ្រឹះទាំង12ដែលចែកចេញជា4ក្រុមធំៗដូចខាងក្រោម 1. គោលការណ៍ផ្នែកអាជីវកម្មឬ Business Tenets ភាពសាមញ្ញនិងងាយយល់គឺវិនិយោគតែលើអាជីវកម្មណាដែលខ្លួនយល់ច្បាស់ពីរបៀបរកស៊ីរបស់វាឬស្ថិតក្នុង Circle of Competence ប្រវត្តិប្រតិបត្តិការមានស្ថិរភាពគឺជៀសវាងក្រុមហ៊ុនដែលកំពុងជួបវិបត្តិឬផ្លាស់ប្ដូរទិសដៅអាជីវកម្មញឹកញាប់ឱកាសរីកចម្រើនរយៈពេលវែងគឺជ្រើសរើសអាជីវកម្មដែលមានអនាគតភ្លឺស្វាងនិងមានរបាំងការពារសេដ្ឋកិច្ចពីគូប្រជែងឬ Economic Mode ដូចជាម៉ាកយីហោ Coca-Cola ជាដើម 2. គោលការណ៍ផ្នែកគ្រប់គ្រងឬ Management Tenets ភាពសមហេតុផល Rationality គឺថ្នាក់ដឹកនាំត្រូវចេះបែងចែកប្រាក់ចំណេញទៅវិនិយោគបន្តឬទិញភាគហ៊ុនក្រុមហ៊ុនត្រឡប់មកវិញឬ Share Buyback ឲ្យមានប្រសិទ្ធភាពភាពស្មោះត្រង់ Candor គឺថ្នាក់ដឹកនាំត្រូវរាយការណ៍ការពិតដល់ម្ចាស់ភាគហ៊ុនទាំងរឿងជោគជ័យនិងរឿងបរាជ័យដោយមិនលាក់បាំងការទប់ទល់នឹងសម្ពាធទីផ្សារគឺមិនធ្វើតាមគ្នាឬដំឡើងតាម Trend ទីផ្សារដោយគ្មានការគិតគូរច្បាស់លាស់ 3. គោលការណ៍ផ្នែកហិរញ្ញវត្ថុឬ Financial Tenets ផ្ដោតលើ ROE គឺពិនិត្យលើផលចំណេញលើទ្រព្យធនម្ចាស់ឬ Return on Equity មិនមែនមើលតែលើកម្រិត EPS ឬ Earnings per share នោះទេគណនា Owner Earnings គឺស្វែងរកក្រុមហ៊ុនដែលមានលំហូរសាច់ប្រាក់ពិតប្រាកដខ្ពស់បន្ទាប់ពីដកការចំណាយលើទុនផ្សេងៗរំលេចប្រាក់ចំណេញខ្ពស់គឺក្រុមហ៊ុនត្រូវតែមានលទ្ធភាពរក្សា Margin ផលចំណេញបានល្អបង្កើតតម្លៃពីប្រាក់រក្សាទុកគឺរាល់ប្រាក់សេនដែលក្រុមហ៊ុនមិនបើកជាភាគលាភត្រូវតែយកទៅបង្កើតតម្លៃទីផ្សារឲ្យបានច្រើនជាងមុន 4. គោលការណ៍ផ្នែកតម្លៃឬ Value Tenets ស្វែងរកតម្លៃពិត Intrinsic Value គឺគណនាតម្លៃពិតរបស់ក្រុមហ៊ុនដោយផ្អែកលើលំហូរសាច់ប្រាក់នាពេលអនាគតទិញក្នុងតម្លៃមានសុវត្ថិភាព Margin of Safety គឺទិញភាគហ៊ុនតែនៅពេលដែលតម្លៃទីផ្សារទាបជាងតម្លៃពិតរបស់វាដើម្បីការពារហានិភ័យមេរៀនសំខាន់ៗអំពីសៀវភៅចិត្តវិទ្យានៃការវិនិយោគគឺវិនិយោគិនត្រូវចេះគ្រប់គ្រងអារម្មណ៍មិនត្រូវភ័យស្លន់ស្លោតាមការឡើងចុះនៃទីផ្សារភាគហ៊ុនឡើយដោយពាក្យស្លោកពោលថាចូលភ័យខ្លាចពេលអ្នកដទៃលោភលន់ហើយចូលលោភលន់ពេលអ្នកដទៃភ័យការវិនិយោគផ្ដោត Focus Investing គឺលោកតា Warren Buffett មិនគាំទ្រការទិញភាគហ៊ុនរីប៉ាយច្រើនក្រុមហ៊ុនពេកទេលោកចូលចិត្តទិញក្រុមហ៊ុនល្អៗតិចប៉ុន្តែទិញក្នុងចំនួនច្រើនបំផុតការវិនិយោគរយៈពេលវែងរយៈពេលកាន់កាប់ភាគហ៊ុនដែលលោកចូលចិត្តបំផុតគឺរហូតជារៀងរហូតឬ Set and Forget កុំភ្លេចចុច Like and Subscribe ដើម្បីទទួលបានចំណេះដឹងល្អៗនិងវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពីខ្ញុំ eBoy Trader